ដូចអីទៀតបានត្រៀមមុនជារណិតអាកាមាវចរៈចិត្តប្រមាណដងធ្វើកិច្ចបានមួយធ្វើកិច្ចម្ដងកិច្ចបានមួយមានចក្ខុវិញ្ញាណសោតវិញ្ញាណតែម្ដងឯទៀតហើយអញ្ចឹងក្នុងបញ្ចតិរាវចនចិត្តធ្វើក្នុកិងច្ចបបច្ានចមួយហើយនៅក្នុងហើយសោតវិញ្ញាណខិណវិញ្ញាណខៀនជីវហាវិញ្ញាណផ្លាយខុសទៀតឡើយវិញខ្ញុំកណាតែដឹងថាភ្នែកចំពោះដាតកាយទៀតកិច្ចធ្វើម្ដងមួយម្ដងមួយហ្នឹងទៀតអាគឺទ្វាទាំង6ហ្នឹងគឺបានតែម្ដង6តាមបញ្ញាទ្វាទេវចរៈចិត្តហ្នឹងចាស់ត្រូវតាមទ្វាប្រកិតបានមួយមានបញ្ញាទ្វាហ្នឹងឯងបញ្ញាទ្វាអកុសលចិត្ត12ហ្នឹងក៏ធ្វើកិច្ចបានមួយដែរជីវនកិច្ចអញ្ចឹងអកុសលចិត្ត12ធ្វើកិច្ចបានមួយដែរ12ដួងហើយបញ្ញាទ្វា10ដួងហ្នឹងធ្វើកិច្ចបានមួយដែរអសិទ្ធិបាទមួយដួងទៀតធ្វើកិច្ចមួយដែរហើយសម្បត្តិឆន្ទៈកិច្ចហ្នឹងក៏គេធ្វើពីរដួងធ្វើកិច្ចបានមួយដែរបុកទៅអត់តន់ដឹងមួយដួងអត់បុកអត់តន់ចេញបញ្ញាសំខាន់បញ្ញាធានាវចរៈចិត្តនោះចាស់គ្រូមានកិច្ចមួយដល់ពេលសព្ទិឆន្ទៈពីរដួងហ្នឹងមានកិច្ចមួយទៀតហើយនឹងនៅក្នុងបើយើងហួបនៅក្នុងជីវ័ន55ដួងអកសលចិត្តនេះនឹងវាធ្វើកិច្ចទាំងអស់សរុបទាំងអស់មានកិច្ចមួយដែរចាស់គ្រូចាស់គ្រូឲ្យរាប់ទាំងអស់រាប់កន្លែងណាចាស់គ្រូរាប់ទៅដល់មហាកសលមហាកិយាយទាំងអស់ហ្នឹងកាមចិត្ត54ហើយតែមួយយកទាំងអស់មករាប់មើលបោកមើលបោកដៃបោកជើងញោមអ្នកគិតលុយចិត្តឲ្យលឿនបើគាត់ខុសបើគាត់ឆ្លៃតែ25ត្រូវខុសចាស់គ្រូបើគាត់ទាំងអស់វាមាន29ផងវាបូកនឹង26ទៀតវាឡើងមើល24 29បូកនឹង26ទៀតគណៈបូកសាចាំចិត្តគណៈសមឱកាសទៀនបាទគណៈកថា29ដួងកូនចាស់អកុសលចិត្ត12ហសិតុបាទ71ហើយនឹងមហាកុសល8មហាកិយា8កូនចាស់អរគុណទៀនគណៈសរុបទាំងអស់55ចាស់ក្រុមអេអត់សល់55ណាមានតែចិត្ត54ណាញោមកំតានកើត55ចិត្តមានតែ54ដួងតែបរៀនបាន54ខ្ញុំកើត55មកលោកគ្រូគណាឆ្លាចាក់គ្រូគណាកម្មាធិការគណាសូមឆ្លើយព្រះអង្គគ្រូទាំងអស់មាន33ដួង33ព្រះអង្គគ្រូនេះណាដូចជាលឺមិញត្រូវម្នាក់ញោមណាក្រែងមែនទៀត
ចម្លើយគឺថាមាន29ណា29តែ9ហ្នឹងខ្ញុំរាប់មិញហើយណាអកុសលចិត្តខ្ញុំរាប់ដល់ទៀតណាអកុសលចិត្តមាន12អហេតុកសលចិត្ត12សាខៈសេតបាតៈហ្នឹង1គេ13អូម៉ាស់ច្រឡំខ្ញុំឆាប់អាមាន29ទេអាមិញរាប់ជីវនកិច្ចតាមាន28អញ្ចឹងគ្រូចាំដល់ទៀតណាចាំខ្ញុំបោកមកមិញច្រឡំអកសលចិត្ត12ហើយទ្វិបញ្ញាវិញ្ញាណចិត្ត10បានហើយ22 12 22 22បញ្ញាមនោធាត3មនោធាត3 12 25 5ហើយចិត្តបានចិត្ត1 26 26ហើយមហាកិរិយា8មហា8មហាកុសល834 42 9ហ្នឹងមែន42 42ឯងស្មានស្ដាប់ញោមហ្នឹងច្រឡំថាត្រូវបុកលេខមានអ្នកត្រូវទេមានអ្នកត្រូវអត់ឆ្លាស់ទៀតអត់ទៅ14មានកណាត្រូវទៀតអាញោមរត់ទៅមកត្រូវគឺរាល់លីមាត់មិញកណាមកពីកម្មាវិជ្ជាឆ្លើយកណាផ្លេច1ហើយបុកលេខខុសទៀត42ដួងណាចេះរាប់ហើយខ្ញុំយកតែ1តែសំណួរមួយទៀតសួរថាដូចជាការមកចិត្តប៉ុន្មានដួងដែលធ្វើជីវនកិច្ចចេះវិញម៉ែមិញច្រឡំកន្លែងណាធ្វើជីវនកិច្ចយើងធ្វើជីវនបាញ់ហ្នឹងហើយចេះគ្រូមាន28ហើយបាញ់នៅតាម28ខ្ញុំតាម29 28ទៀត28ឬ29តាមជីវ័ន29ចាស់គ្រូកណាក្រោបបាន28ចាស់គ្រូណាសាក្រោបចឹងនោះ50ទៅបានទៀតទៀត29 29បានត្រូវណាហើយរទេកណាមិនរាប់50ទៅបាទតាមើកណាអញ្ចឹងអកុសល12អសិទ្ធិបាទ1 13អកុសលមហាកិរិយា16ទៀតណា16បូកនឹង13 29តោះនេះញាតិញោមតោះខ្លាំងវិញខ្លះខ្លាំងវិញខ្លះឥឡូវសួរថាតើការមកចាត់ប៉ុន្មានធ្វើតតិលម្បនកិច្ចតាមនេះមួយទៀតតាមមកចាត់
មែន16មួយមែនហ្នឹង11ទៀតមាន11ដួង11ដួងអស់ហើយខ្លះញោមហេតុកមានបានមហាមហាបែប3សន្តិរណៈ3ចឹងគ្រូហ្នឹងហើយត្រូវហើយហេតុកៈ3ដែលជាសន្តិណៈហ្នឹងឯងហៅថា8អ៉ចឹងរំលឹកប៉ុណ្ណឹងចាស់ណាញាតិញោមតាមបានខ្លះមកវិញណាតោះឥឡូវយើងបន្តមករៀនថ្មីគឺយើងរៀនអំពីជានិច្ចម្ដងចាប់ការមកចិត្តដែរចិត្តដែលយើងរៀនរាល់ថ្ងៃហ្នឹងគឺរៀនអំពីចិត្តរបស់យើងហ្នឹងណាមចិត្តដែលយើងមានរាល់ថ្ងៃឥឡូវនេះរៀនទៅដល់ចិត្តដែលយើងអត់ទាន់មានឬក៏ញាតិញោមណាបានឈានដល់ថ្ងៃហ្នឹងណាក្នុងផ្នែកយើងមានអ្នកបានឈានណាអត់មានទេទៀតអត់ទេព្រះអង្គជាបឋមលំសពអត់ផងលំគ្រូតែមានយ៉ាងជួយប្រាប់អាត្មាផងហើយឡងមកមិនដឹងថារងាប់កាយសង្ខាររងាប់បៀបមិនផងទៀនធ្វើមិនបានឈានបានឈានប្រាប់ត្រូវបាត់ទៀតហើយទៀនញោមមានត្រូវទៅហើយគាត់ស្គាល់ចិត្តអស់ផងទៀនតែបានឈានលោកចាស់គ្រូអ្នកបានឈានជាទូទៅនៅព្រៃណាលោកចាស់គ្រូឯងកណាឆ្ងល់ទៀនទៅទៅនៅព្រៃតែមកត្រង់ម្ដងចាំដែរកណាទៀនអើយកមកស្រុកខ្លះខ្លះដែរបើអត់មកស្រុកបានឯឆានមានពេលមករចំណៃអាហារវិញម្ដងម្កាលមែនតើទៅនៅព្រៃមិនបានឈានណាទៀននេះសំខាន់ការបដិបត្តិរបស់លោកតាទៀននេះត្រូវហើយនៅក្នុងការបដិបត្តិរបស់លោកនឹងប៉ិនជាទូទៅនៅចន្លោះនៅស្រុកគឺវាងាយក្នុងការដាក់ឈានដូច្នេះអ្នកដែលបានឈានវាច្រើនលោកទៅរកទីស្ងប់ស្ងាត់ណានៅព្រៃដែលច្រើនពីព្រោះនៅចន្លោះស្រុកវាបរិពោតច្រើនក្នុងបរិពោតទាំង10ហ្នឹងយើងមើលបរិពោតទាំង10ហ្នឹងគឺសិតតែពពន់ជាមួយនឹងច្បុកច្បាល់មួយមនុស្សមួយក្រុមហ្នឹងតែម្ដងគឺអ្នកដែលបានឈានគឺលោកដាក់នៅនឹងព្រៃហើយនៅសំណាក់បរិបត្តិនៅភូមិមេជាដើមសិតតែគេចាយកន្លែងអ្នកដែលបានឈានគេដាក់នៅព្រៃម្ដងស្ងាត់ហើយក៏មិនឲ្យនៅជាមួយគ្នាដែរព្រៃហ្នឹងក៏គេមានកន្លែងឆ្ងាយឆ្ងាយពីគ្នាមកបិណ្ឌមកអីចុះមកជាខាន់ពីសង្ឃអីលោកឆានអីធម្មតាទៅហើយទៅព្រៃអត់នៅចលោកច្លំជាមួយពួកក្រុមមួយពួកគណៈទេនឹងជាចានដាច់ងាយនៅចន្លោះស្រុកនៅជាមួយមនុស្សណៅយូរទេដឹងដាច់ប៉ុន្តែសម័យហ្នឹងបើកាន់ទូរស័ព្ទជាប់ដៃក៏ដាច់ឈានទេទៀនហ្នឹងទូរស័ព្ទជាប់ដៃក៏ដាច់ដែរឃើញរូប
ឥឡូវយើងបន្តហ្នឹង